ឬក៏ Channel YouTube Food House ដូចគ្នាសូមអរគុណដល់បងប្អូនកូនក្មួយទាំងអស់គ្នាដែលបានចូលទស្សនានៅ page ធ្វើម្ហូប page Food House នេះថ្ងៃនេះនាងខ្ញុំសូមនាំយកម្ហូបមួយនៅសម័យបរិបទ COVID នេះគឺស្ងោរម្រះញាត់សាច់ជ្រូកឬក៏ម្រះទ្រុងកម្រះយើងអាចធ្វើបានម្ហូបជាច្រើនមុខដូចជាឆាដូចជាស្ងោរចៀនពងទាបានជាដើមដូច្នេះថ្ងៃនេះខ្ញុំសូមជូននៅម្ហូបស្ងោរម្រះនេះម្រះវាមានផលប្រយោជន៍ច្រើនម្រះវាមានវីតាមីន D ច្រើនហើយវាមានជាតិល្វីងដែលធ្វើឲ្យត្រជាក់យើងញ៉ាំទៅពេលដែលផ្ដាសាយឬគ្រុនយើងអាចឧស្សាហ៍ញ៉ាំម្រះបានគ្រឿងផ្សំមានផ្លែម្រះ1គីឡូសាច់ជ្រូកកន្លះគីឡូសាច់ជ្រូកយើងយកសាច់3ជាន់ឬក៏សាច់កាត់ចុះក៏បានដែរតាំងហ៊ុននេះយើងដាក់ម្ដុំឬក៏យើងអត់មានយើងមិនបាច់ដាក់ក៏បានដែរហើយខ្ទឹមសប្រើប្រហែលជា10000កន្លះទឹកត្រីហេប៊ីបង្គាឬបង្គាក្រៀមយឺហឺនេះតូចមែនតែជាយឺហឺធម្មជាតិគេហៅថាមឹកក្រៀមឬក៏យឺហឺប្រហែលប៉ុណ្ណឹងក៏បានដែរឬក៏បើយើងអត់ពេលដែលយើងនៅក្នុងការបិទខ្ទប់នេះយើងអត់មានយើងអាចដាក់តែ2ក៏ដាក់តែ1ក៏បានឬក៏អត់ក៏បានដែរស្ករត្នោតអំបិលម្រេចដំបូងយើងត្រូវលាងបន្លែឲ្យស្អាតរួចហើយយើងកាត់ជាពីរទៅហើយយើងយកអាក្របខាងក្នុងចេញអស់យើងខួងហើយលាងឲ្យស្អាតមកទុកមកដុបឲ្យស្រស់ទឹកសាច់ជ្រូកយើងចិញ្ច្រាំវីហ៊ុនតាំងហ៊ុនឬក៏មីសួរនេះយើងដាក់ត្រាំនៅក្នុងទឹកចាន់ដែកមួយត្រាំមួយសន្ទុះទៅពេលដែលយើងច្រាំនេះឲ្យមកហើយចិញ្ច្រាំសាច់ជ្រូកយើងដាក់ខ្ទឹមសបន្តិចខ្ទឹមសដាក់ប្រហែលជា4កាពឹសធំ4កាពឹសដាក់ចូលចិញ្ច្រាំជាមួយសាច់ជ្រូកអំបិលដាក់បន្តិចបានហើយដាក់ប្រហែលជាចុងលាព្រាកន្លះជាព្រាកាហ្វេម្រេចកន្លះលាព្រាកាហ្វេទៅស្ករបន្តិចបានហើយយើងចិញ្ច្រាំឲ្យម៉ត់ចូលគ្នាហើយបន្ទាប់មកយើងកាត់មីសួរដែលយើងបានត្រាំកាត់តូចយកមកញ៉ាំជាមួយយកមកលាយច្របល់ជាមួយសាច់ជ្រូកដែលយើងបានចិញ្ច្រាំបង្គាក្រៀមនិងមឹកក្រៀមយើងលាងឲ្យស្អាតលាងពី3ទឹកមឹកក្រៀមនេះលាងហើយបកក្បាលវាចេញឲ្យស្អាតរួចហើយហាន់មឹកតូចបង្គាក្រៀមលាងឲ្យស្អាតមិនបាច់ហាន់ទេយើងដាក់ឆ្នាំងដាំទឹកដំខ្ទឹមស 4-5 កំពឹសចូលក្នុងឆ្នាំងទឹកដែលពុះរួចហើយយើងដាក់បង្គាក្រៀមនិងមឹកនេះរំងាស់បន្តិចរួចហើយយើងយកម្រះយកសាច់ជ្រូកដែលយើងចិញ្ច្រាំរួចច្របល់ជាមួយនឹងមីសួរនេះញាត់ចូលទៅក្នុងម្រះទៅឲ្យពេញទៅពេលដែលទឹកពុះល្អចេញជាតិបង្គាក្រៀមនិងមឹករួចហើយយើងដាក់ម្រះចូលទៅរំងាស់ពេលដែលរំងាស់ប្រហែលជាកន្លះម៉ោងអីបានហើយរំងាស់ពេលដែលទឹកពុះហើយយើងបន្ថយភ្លើងបន្តិចទៅហើយយើងដាក់ស្ករដាក់អំបិលទឹកត្រីម្រេចភ្លក់មើលតាមការចូលចិត្តតែយើងធ្វើសម្លឲ្យសាបបន្តិចទៅដើម្បីការពារសុខភាពយើងឲ្យបានល្អការពារជំងឺបេះដូងផងពេលដែលម្រះទុនល្អហើយឆ្អិនជាការស្រេចហើយយើងត្រូវហាន់ស្លឹកខ្ទឹមនេះបង់ពីលើជាការស្រេចអញ្ចឹងយើងនាំគ្នាទៅធ្វើទាំងអស់គ្នាណាតោះយើងនាំគ្នាទៅធ្វើ